ខ្ញុំសូមនមស្ការគុណកាទាំងបីដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះនមស្ការកណាជាម្ចាស់គ្រប់ព្រះអង្គគ្រប់ជ្រាបសួរបងប្អូនអ្នកស្ដាប់ភាសាខ្មែរបានទាំងអស់គ្នាជាម្ចាស់គ្រប់ព្រះអង្គគ្រប់ជ្រាបសួរបងប្អូនអ្នកស្ដាប់ភាសាខ្មែរបានទាំងអស់គ្នាបាទអឺខ្ញុំសលេងតន់ស្រួលឡើយនៅកងួរតែគិតថាអាចស្ដាប់បានបាទអឺប្រធានបទថ្ងៃនេះខ្ញុំដាក់ចំណងជើងថាព្រំដែនចិត្តបាទហ្នឹងពីព្រោះមួយរយៈកន្លងមកយើងទាំងអស់គ្នាខ្វល់ខ្វាយរឿងព្រំដែនប្រទេសជាតិទាំងអស់គ្នាហ្នឹងហើយរហូតដល់ខ្លះនៅមិនសំណុកឯការព្រួយបារម្ភរបស់យើងហ្នឹងក៏មានកម្រិតខុសគ្នាដែរសម្រាប់អ្នកនៅឯបរទេសនេះព្រួយបារម្ភប្រយោលប៉ុន្តែមិនមែនមានន័យថាព្រួយបារម្ភតិចទេចឹងហើយបានចេះតែជួបជុំគ្នាធ្វើកិច្ចការងារផ្សេងផ្សេងដែលដល់ដំណឹងទៅដល់អន្តរជាតិឲ្យបានដឹងពីស្ថានភាពនៅស្រុកយើងជាងនៅទៅទៀតក៏មានការធ្វើនៅ fundraising ហ្នឹងហើយជួយទៅដល់ការរៃអង្គាសថវិកាណាហ្នឹងហើយមានច្រើនក្រុមច្រើនអ្នកនៅបរទេសហ្នឹងក៏មានធ្វើច្រើនហើយរហូតមកដល់ពេលនេះក៏យើងនៅតែបន្តធ្វើពីព្រោះដោយដែលខ្ញុំធ្លាប់និយាយតាំងពីព្រឹត្តិការណ៍កើតឡើងថ្មីថ្មីដែលមានការប្រយុទ្ធគ្នាខ្ញុំបាននិយាយនៅខាងមុខរដ្ឋសភារដ្ឋវិកតូរីជំនួបលើកទី1ដែលមានប្រជាជនខ្មែរយើងចូលរួមប្រហែលជារាប់ពាន់នាក់ក្នុងការនោះខ្ញុំក៏បានដាស់តឿនថាយើងក៏បីត្រៀមសម្រាប់រយៈកាលវែងដោយខ្ញុំប៉ាន់ប្រមាណតាំងពីកាលនោះមកថាបញ្ហាប្រទេសខ្មែរយើងជាមួយនឹងសៀមនេះមិនមែនជាបញ្ហាឆាប់ទេហើយការធ្វើការរៃអង្គាសជួយទៅដល់កងទ័ពជួរមុខក្តីដល់ជនភៀសសឹកក្តីភ្លាមភ្លាមខ្ញុំគិតថាសន្ទុះនឹងខ្លាំងអញ្ចឹងហើយបានជាភ្លាមភ្លាមខ្ញុំមិនទាន់ធ្វើទេ ដែលខ្ញុំដឹងកំសួលចិត្តរបស់បងប្អូនយើងភ្លាមភ្លាមគឺថាសឹងតែដាច់ដៃតដៃដាច់ជើងតជើងដាច់កតុយតកតុយធ្វើយ៉ាងណាឲ្យតែបានការជួយនឹងបានទៅដល់តបជួរមុខនិងជនភៀសសឹកប៉ុន្តែបើសិនជាបញ្ហានេះវាបន្លាយពេលយូរសន្ទុះនៃការជួយឧបត្ថម្ភគ្នាប្រកាសជាថយទៅថយទៅថយទៅជាមិនខានចឹងហើយបានជាខ្ញុំដាស់តឿនកាលនោះថាយើងគួរត្រៀមរយៈកាលវែងទៅមុខហ្នឹងហើយហើយរយៈកាលកន្លងមកយូរបន្តិចទៅខ្ញុំបានអនុញ្ញាតឲ្យគណៈកម្មការវត្តទាំងពីរគឺវត្តសមណគោតមារាមនៅទីនេះហើយនឹងវត្តមនីរតនារាមនៅខេត្តពោធិ៍សាត់នឹងបើកទទួលនៅការចូលរួមពីប្រជាពលរដ្ឋយើងទាំងក្នុងនិងក្រៅប្រទេសប៉ុន្តែមិនជាបានច្រើនប្រហែលទេពីព្រោះយើងធ្វើក្រោយគេដូចតែខ្ញុំស្មានទុកមែនថាធ្វើក្រោយហ្នឹងវាមិនសូវមានកំសួលខ្លាំងទេប៉ុន្តែខ្ញុំក៏ចង់ដាស់តឿនបងប្អូនយើងដែរថាកុំឲ្យចិត្តហ្នឹងឈួលឆាបតែមួយផ្លេតមួយផ្លេតយើងត្រូវសម្លឹងកាលយូរតទៅទៀតហើយថវិកាដែលមូលនិធិយើងបានទទួលគឺមាន3ច្រកមានតាមរយៈវត្តសមណគោតមារាមទៅតាមប្អូនខាងគណនីបានឲ្យមកថាបានដូចជាជាង10000ដុល្លារអូស្ត្រាលីហើយនៅឯវត្តមនីរតនារាមក៏បានមួយចំនួនហើយអ្នកដែលនៅអូស្ត្រាលីនេះបានចូលរួមតាមរយៈអង្គការបោះបង់សេដាកម្មាកម្ពុជាអូស្ត្រាលីហ្នឹងក៏បានផ្ទេរទៅគណនីវត្តមនីរតនារាមអស់ហើយដូចជាបានសរុបទៅជាង10000ដុល្លារ US បានទៅដល់នោះហើយមកដល់ពេលនេះយើងទៅតែចាត់ចែងអស់មួយចំនួនមានពេលខ្ញុំនឹងជួបជាមួយបងគ្រូចារិកាហើយនឹងបងគ្រូអេងសវណ្ណដែលលោកតែងតែចុះទៅជួមុខផ្ទាល់នឹងធ្វើនៅការបូកសរុបនិងការចំណាយដើម្បីឲ្យម្ចាស់ទានមានការអនុមោទនាថាថវិកាដែលចូលមកនេះมันមានចាត់ចែងទៅទីដទៃណាក្រៅពីគោលដៅរួមគឺគិតទៅផ្នែកខាងលិចណាតែយើងមិនទាន់បែងចែកច្រើនទេទៅអស់តិចតួចដូចខ្ញុំថាអញ្ចឹងថាយើងត្រៀមរយៈកាលវែងហើយត្រៀមចំចំណុចដែលចាំបាច់មានពេលខ្លះมันមានរូបថតបង្ហាញបងប្អូនទេពីព្រោះដើម្បីរក្សាសុវត្ថិភាពហ្នឹងទៅផ្ទាល់ផ្ទាល់កន្លែងលេនដ្ឋានយើងជួយចំចំណុចដែលចាំបាច់ដូចជាអាយកូមតំណតំណងធ្វើទឹកស្អាតឲ្យកងទ័ពធ្វើសូឡាហ្នឹងហើយដើម្បីប្រើភ្លើងយើងមិនអាចប្រើម៉ាស៊ីនបានធ្វើទឹកស្អាតឲ្យកងទ័ពហើយនឹងរោគរបស់ដែលគេហៅថារបស់បំបាំងកាយដើម្បីសុវត្ថិភាពដូចពេលដែលគ្របទៅវាសន្លំច្រឡំនឹងស្លឹកឈើអីហ្នឹងអាហ្នឹងក៏យើងធ្វើដែរប៉ុន្តែมันហ៊ានថតរូបភាពកន្លែងផ្ទាល់ផ្ទាល់ហ្នឹងយកមកបង្ហាញទេពីព្រោះវាចាប់លេខហ្នឹងបានឥឡូវភ្លៀងរត់ទៅក្នុង អូ បាទ ព័ត៌មានបន្តបន្តយើងនឹងធ្វើខ្ញុំនឹងមានការជួបជុំជាមួយអ្នកចុះទៅផ្ទាល់ហើយនឹងអឺបងគ្រូចារិកាមនីរតដើម្បីបានពុទ្ធបរិស័ទយើង បានអនុមោទនាពីព្រោះតាំងពីយើងផ្ទេរប្រាក់ចូលមកតាមរយៈ3ច្រកហ្នឹងយើងមិនដែលបានផ្សព្វផ្សាយឲ្យដឹងថាយើងធ្វើអីបាទប្រាក់វាជារបស់សំខាន់ប៉ុន្តែបើយើងចាត់ចែងមិនស្រួលក៏វាជារបស់ចង្រៃដែរណាធ្វើឲ្យយើងក្តៅប៉ុន្តែប្រាក់ទាំងអស់នោះអត់ក្តៅទេពីព្រោះបានទៅដល់គោលដៅ ចឹងវិលមកប្រធានបទរបស់យើងថាព្រំដែនចិត្តហ្នឹងហើយចឹងក៏មិនមែនមានន័យថាគិតតែព្រំដែនចិត្តតែព្រំដែនប្រទេសជាតិយើងមិនគិតដែរយើងគិតរឿងដែលអាចទៅរួចចឹងបងប្អូនយើងសិតតែមានសិទ្ធិក្នុងការគិតក៏ប៉ុន្តែគិតក្នុងការដែលអាចធ្វើបានទៅវាមិនគិតអត់ប្រយោជន៍វាមិនចំណាយធម៌ពលចិត្តគំនិតហ្នឹងគិតអត់ប្រយោជន៍ហ្នឹងដូចខ្ញុំនិយាយនៅរតនគិរីដែលទៅដល់ភ្លាមពេលប្រលប់ខ្ញុំចាំច្បាស់មានសំណួរតាក់ទងពីបងស្រីម្នាក់គាត់ពិបាកចិត្តរឿងព្រំដែនហ្នឹងរហូតដល់គាត់ដេកមិនបានបាយមិនបានញ័រខ្លួនហ្នឹងហើយនោះក៏ខ្ញុំបាននិយាយខ្លះដែរថាវាជារឿងមិនល្អពិតមែនដែលកើតចំពោះប្រទេសជាតិយើងប៉ុន្តែបើយើងគិតហួសប្រមាណវានឹងរំខានផ្លូវចិត្តរបស់យើងហើយជួយគ្នាអត់បានទេយើងគិតហួសដែនដែលត្រូវគិតហ្នឹងហើយប៉ុន្តែបើយើងគិតល្មមហេតុដែលធ្វើបានគឺបើត្រូវជួយអីយើងជួយនឹងហ្នឹងរំលែកថវិការំលែករបស់ឧបភោគបរិភោគបានយើងរំលែកល្មមអាចធ្វើទៅបានហើយវិជាជនលៀងរាប់លានអ្នកតែបន្តិចបន្តិចម្នាក់ហ្នឹងវាទៅជាច្រើនក្នុងនោះខ្ញុំក៏បញ្ជាក់ដែរថាបើយើងគិតថាវាជារឿងអាក្រក់វាអាក្រក់ពិតមែនប៉ុន្តែបើយើងយកមកជាកត្តាជំរុញថាការដែលគេបៀតបៀនយើងប្រទេសទាំងមូលបៀតបៀនយើងយ៉ាងនេះក៏ហាក់ដូចជាឱកាសមួយដែលបញ្ញត្តិស្មារតីរបស់យើងទាំងអស់គ្នាថាតើយើងត្រូវរួបរួមគ្នាដោយឧបាយយ៉ាងណាឃើញទេដូចជាកងទ័ពពីមុនមកបងប្អូនចាណាមើលពេលស្រុកកើតសង្គ្រាមគេឲ្យរហស្សនាមសតវីរៈបរោះមែនទេវាវីរជនពេលស្រុកជាប់សង្គ្រាមទៅគាត់ដាច់ជើងដាច់ដៃពិការគ្រាន់តែឈរនៅនឹងមុខហាងបាយគេនឹងសុំបាយតែមួយចំអែតនឹងគេមិនអោយនេះឯងដែលយើង វាបានមួយឆាវមួយឆាវកុំឲ្យចិត្ត control តែមួយឆាវមួយឆាវហ្នឹងវាអត់មានអឺលំនឹងយូរអង្វែងទេណាចឹងបានខ្ញុំសរសេរផុសប្រហែលខែមុនណាតាំងពីដើមរឿងមកថាអឺកុំទៅដោយហិង្សាក៏បីទៅដោយគោលការណ៍ទៅវាបានយូរអង្វែងកាលណាយើងទៅដោយគោលការណ៍អត់មាននរណាមកបង្វែរទិសដៅរបស់យើងមិនឲ្យធ្វើតទៅមុខទេតែបើយើងទៅដោយអ៊ីកូទៅដោយមានះទៅដោយអំនួតទៅដោយការខឹងក្រោតជួបរឿងបន្តិចបន្តួចយើងបោះបង់ចោលឆាប់បាក់ទឹកចិត្តអញ្ចឹងនឹងប្រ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 ឹងដល់គេអត់សរសើរឬក៏ត្រូវគេនិន្ទាអីចឹងទៅក៏បោះបង់នៅកិច្ចការងារនឹងចោលអញខំប្រឹងសឹងអីគ្មានគុណគ្មានអានន្ទអីអីចេះចេះអាតូចចិត្តចឹងទៅក៏បោះបង់ការងារនឹងចោលច្រើនខ្ញុំឃើញច្រើនអញ្ចឹងប្រឹងល្អប៉ុន្តែប្រឹងដោយមានគោលដៅហ្នឹងហើយដូចជាវីរៈកងទ័ពរបស់យើងនេះយើងគិតមើលគាត់នៅតែព្រៃហ្នឹងមានអីជាដើមទុនមានតែជីវិតនឹងឯងជាដើមទុនតែគ្មានបានមកត្អូញមកត្អែអីខ្ញុំប្រឹងណាស់ខ្ញុំដេកទាំងព្រៃអីចេះចោលគាត់មិនដែលមកត្អូញប្រាប់យើងផងរងរបួសរងគ្រាប់រាប់ពាន់រាប់ម៉ឺនអ្នកដែលគាត់នៅនឹងព្រៃយូរហើយហ្នឹងដូចជាមិនមានពេលណាមកត្អូញមកត្អែប្រាប់យើងថាខ្ញុំប្រឹងណាស់អីផងណាជួនកាលណាស់ដែលយើងអ្នកអង្គុយនិយាយ Facebook នេះទៅជាយកគុណសម្បត្តិទៅហើយថាប្រឹងណាស់ប្រឹងណាស់ណាគាត់អ្នកយកជីវិតយកទៅដាក់ហ្នឹងគាត់មិនដែលនិយាយផងណាគាត់នៅស្ងាត់ស្ងាត់អញ្ចឹងបានកងទ័ពដែលគាត់នៅស្ងាត់ស្ងាត់ដែលគាត់មិនបានត្អូញត្អែដែលមិនបានសុំហ្នឹងគឺជារឿងដែលយើងគួរគិតពួកគាត់អញ្ចឹងហើយបានជាខ្ញុំប្រាប់តាំងពីដើមមកថាខ្ញុំមិនចូលចិត្តទៅថតបង្ហាញបាយនៃការចែកចេះចុះហ្នឹងខ្ញុំចង់ធ្វើអញ្ចឹងទេតែខ្ញុំត្រូវការឲ្យមានអ្នកចុះទៅផ្ទាល់ផ្ទាល់ទៅចិត្តចិត្តនោះដឹងរឿងច្បាស់ខ្វះអីយើងនឹងធ្វើនឹងធ្វើមួយចំមួយធ្វើពីរចំពីរហ្មងអញ្ចឹងណាហ្នឹងហើយសំខាន់យើងទុកចិត្តគ្នាថាប្រាក់ដែលមកហ្នឹងគឺវាអត់មានបាត់ទៅណាទេយើងធ្វើចំគោលដៅតែម្ដងបាទហើយកាលណាយើងធ្វើអ្វីដែលអាចធ្វើបាននៅក្នុងវិស័យក៏យើងអាចស្គាល់ព្រំដែនចិត្តរបស់យើងបានដែរចូលមកប្រធានបទនេះហ្នឹងហើយព្រំដែនចិត្តរបស់យើងគឺដឹងដែរបងប្អូនដឹងថាចិត្តយើងមានព្រំដែនត្រឹមណាទេហ្នឹងហើយឬក៏យើងខ្វល់ខ្វាយតែព្រំដែនប្រទេសជាតិតែយើងមិនបានដឹងព្រំដែនចិត្តរបស់យើងបាទតាមពិតយើងមានព្រំដែនណាចិត្តរបស់យើងមានព្រំដែនប៉ុន្តែមកពីនោះខ្ញុំឡាយនោះមិញភ្លៀងដេញអង្គុយមកឡាយនេះម្ដងពងឡាយនឹងសើធัวទាំងអស់អានឹងធัวដេញបាទខ្ញុំអង្គុយឡាយនោះតែមិញរកខុសកន្លែងបាទចឹងប្រទេសជាតិមួយមួយមានព្រំដែនការពារព្រំដែនវាជាកាតព្វកិច្ចរបស់រដ្ឋកាតព្វកិច្ចរបស់ទាហានកាតព្វកិច្ចរបស់ពលរដ្ឋប៉ុន្តែកុំភ្លេចថា នៅក្នុងចិត្តរបស់យើងហ្នឹងក៏មានព្រំដែនដែរបើមិនដូច្នោះទេត្រូវសត្រូវវៃលុកដូចគ្នាការពារមិនបានសត្រូវវៃលុកដូចគ្នាព្រំដែនមិនរឹងមាំសត្រូវវៃលុកបានហើយចិត្តរបស់យើងក៏ដូចគ្នាចឹងដែរមិនដឹងព្រំដែននៅត្រង់ណាអត់ស្គាល់ផែនទីដែនកំណត់ព្រំដែនចិត្តត្រឹមណាមិនដឹងទៅគ្រប់គ្រងចិត្តល្មិចទេដូចគ្នាប្រទេសជាតិដូចគ្នាចឹងដែរបើមិនដឹងថាព្រំដែនពិតប្រាកដហ្នឹងវានៅតាណាផងមិនដឹងថាយើងទៅការពារល្មិចណាអីចិត្តរបស់យើងក៏ដូចគ្នាមិនដឹងថាព្រំដែនចិត្តហ្នឹងវានៅតាណាផងមិនដឹងថាទៅគ្រប់គ្រងចិត្តល្មិចណាគ្រប់គ្រងចិត្តល្មិចតែយើងរាល់ថ្ងៃវាខ្វល់ទៅចិត្តនឹងឯងខ្វល់ចិត្តនឹងឯងសំណួរដែលច្រើនសួរថាធ្វើម៉េចកុំឲ្យចិត្តនឹងវាល្វើល្វាយកុំឲ្យចិត្តនឹងវារេមាយធ្វើយ៉ាងណាគ្រប់គ្រងចិត្តឲ្យបានធ្វើយ៉ាងណាកុំឲ្យចិត្តនឹងចេះតែគិតរឿងផ្ដេសផ្ដាស់អញ្ចឹងមានសំណួរច្រើនអញ្ចឹងអឺខ្ញុំដឹងថាអ្នកទាំងអស់គ្នាមិនចង់ឲ្យមានចិត្តតានតឹងលំបាកទេហើយក៏មានឧបាយផ្សេងផ្សេងដើម្បីអីដើម្បីឲ្យចិត្តនឹងវាសប្បាយដើម្បីឲ្យចិត្តនឹងវាសុខកុំឲ្យចិត្តនឹងវាកើតទុក្ខហើយក៏មានឧបាយផ្សេងផ្សេងហ្នឹងហើយអ្នកសាសនាទៅក៏មានពិធីសាសនាបួងសួងសុំសេចក្តីសុខហ្នឹងទៅអ្នកដែលបង្កើតព្រឹត្តិការណ៍អីផ្សេងផ្សេងទៅក៏គេបង្កើតរឿងសបាយសបាយដើម្បីឲ្យចិត្តនឹងមានសេចក្តីសុខទៅណាសុទ្ធតែរស់សុខឯងមិនមានតាណាទៅបង្កើតព្រឹត្តិការណ៍អីមិនឲ្យសុខឯងក្មេងៗដេញកាប់គ្នាហ្នឹងក៏ចង់ឲ្យចិត្តនឹងវាសុខដែរគេគិតថាធ្វើអញ្ចឹងទៅវាលយធ្វើអញ្ចឹងទៅវាអស្ចារ្យអ្នកទៅខ្សែគ្រឿងស្រវឹងអីអីហ្នឹងក៏ដើម្បីទៅកាត់ stress កាត់អីចឹងទៅរឿងអីគឺរឿងដោះស្រាយផ្លូវចិត្តហ្នឹងហើយបើអត់បើចិត្តហ្នឹងវាសុខស្រាប់បានទៅរកផឹកបានទៅរកជប់លៀងបានទៅរកដើរលេងទៅស្ទូចត្រីឬក៏ទៅធ្វើនេះទៅធ្វើនោះ hiking ដើរផ្សងព្រេងក្នុងព្រៃអស្ចារ្យឡើងភ្នំខ្ពស់ខ្ពស់ឬក៏ទៅលោតពីលើចរៈភ្នំចូលទៅក្នុងទឹកឲ្យវាអស្ចារ្យអីចឹងទៅគឺមកពីចង់ដូរបរិយាកាសចង់ធ្វើឲ្យចិត្តហ្នឹងវាបានស្រួលវាបានសុខហ្នឹងហើយប្រកបមុខរបរអីទាំងអស់ហ្នឹងក៏សិតតែចង់ឲ្យមានសេចក្តីសុខហ្នឹងឯងបើមិនចឹងមិនមែនទៅប្រឹងទេចឹងមិនមែនបានន័យថាយើងទាំងអស់គ្នានឹងមិនរមធ្យោបាយដើម្បីឲ្យបានសុខសប្បាយផ្លូវកាយផ្លូវចិត្តទេកំពុងតែធ្វើហើយទាំងអស់គ្នានឹងកំពុងតែធ្វើហើយកំពុងតែធ្វើហើយហ្នឹងហើយទោះបីយើងកំពុងតែជេរប្រមាថគេហ្នឹងក៏គិតថាដើម្បីឲ្យវាសប្បាយចិត្តដែរឃើញទេវាចង់ឲ្យសុខដែរហ្នឹងចង់ឲ្យសប្បាយដែរហ្នឹងជេរឲ្យវាឆ្ងាញ់មាត់ទៅវាឲ្យវាស្រួលចិត្តបានជេរអាហ្នឹងមួយទៅឲ្យវាសំចិត្តខឹងអញ្ចឹងណាអាហ្នឹងមិនរកសេចក្តីសុខផ្លូវចិត្តដែរនេះសិតតែរកសេចក្តីសុខហ្នឹងឯងហ្នឹងហើយខឹងពីណាទៅក៏ទៅបៀតបៀនគេទៅក៏គិតថាគេនោះទៅបំផ្លាញសេចក្តីសុខរបស់ខ្លួនឯងក៏ទៅបៀតបៀនទៅវៃគេទៅដោយគិតថាគេនឹងវាបៀតបៀនសេចក្តីសុខរបស់ខ្លួនសុខនឹងត្រូវគេបំផ្លាញអញ្ចឹងណាហ្នឹងអញ្ចឹងសរុបមកគឺសុទ្ធតែរកសេចក្តីសុខឯងតែមិនដឹងសុខនឹងស្អីដាក់និយមនៃសុខនឹងឲ្យវាច្បាស់វាមិនតាន់ឃើញមកជួនកាលយើងសុខសំដៅលើការជោគជ័យចំនួនទៅក៏យើងហៅថាសុខទៅជួនកាលបានការជួបជុំទៅក៏យើងហៅថាសុខទៅជួនកាលមានសុខភាពល្អទៅក៏យើងហៅថាសុខទៅបានសមបំណងអី ក៏យើងហៅទៅសុកទៅសុកយើងឲ្យមានមានន័យច្រើនហ្នឹងហើយសរុបមកស្អីដែលចង់បានហ្នឹងគឺជាឈ្មោះនៃសេចក្តីសុខដែលខ្លួនប្រាថ្នានឹងតែម្ដងគឺបានអានោះសុខចង់អីបានអាហ្នឹងសុខចង់បានអីបានអាហ្នឹងសុខអញ្ចឹងសុខដែលពុទ្ធជនយើងឲ្យនិយមន័យហ្នឹងអញ្ចឹងណាហើយបើប្រាថ្នារបស់ណាវាមិនបានទេគឺកើតទុកនឹងឯងឬក៏ជួបរបស់ណាដែលវាមិនជាទីពេញចិត្តហ្នឹងគឺកើតទុកនឹងឯងរបស់អត់ចង់បានស្រាប់តែវាបានហ្នឹងកើតទុកនឹងឯងហ្នឹងទុកពុទ្ធជនហ្នឹងទុកអញ្ចឹងពុទ្ធជនហ្នឹងទាំងអស់គ្នាហ្នឹងហ្នឹងហើយទាំងទេវតាទាំងមនុស្សហ្នឹងគឺថាអញ្ចឹងហ្នឹងហើយប៉ុន្តែបានជាភ្លេចថាសុខដែលខ្លួនប្រាថ្នាហ្នឹងគឺជាសង្កតសុខជាសង្កតសុខសុខដែលមានបច្ច័យតតែងណាហើយវាគ្រាន់តែស្របតាមតណ្ហាប៉ុណ្ណោះណាសុខហ្នឹងណាហើយសុខដែលស្របតាមតណ្ហានេះចំជាសុខចង្អៀតចង្អល់ពីព្រោះអីពីព្រោះអ្វីៗកើតឡើងវាមានតាមការប្រាថ្នាឯណាចង់បានសង្ងប់អីវាមិនបានឃើញទេគឺវាពេលប៉ាល់ពេលប៉ាល់វាវាវាអត់នឹងនៅអីសោះសុខតាមការប្រាថ្នាហ្នឹងហើយចង្អៀតចង្អៀតអត់អត់ទលាយដូចសុខទូនមានចិត្តទេខុសគ្នាណាខុសគ្នាខុសគ្នាឆ្ងាយឆ្ងាយខ្លាំងណាសុខខ្ញុំអត់តន់ចែកជាសុខឆ្នាក់កុសលអកុសលអីទេខ្ញុំគ្រាន់តែចង់បែងចែកថាសុខដែលស្របតាមតណ្ហាគឺជាសុខចង្អៀតចង្អល់ហើយហើយវាអត់ទលំទលេកដូចសេចក្តីសុខកើតពីការទូនមានចិត្តទេកើតពីការគ្រប់គ្រងចិត្តទេឧបមាថាឥឡូវយើងនៅផ្ទះចឹងទៅអបសុខណាអបសុខបើបានចេញទៅដើរលេងជួបមិត្តភ័ក្តិអីទៅបានសប្បាយណាហើយបើត្រូវឪពុកម្ដាយហាមទៅកុំទៅកូននៅជួយកិច្ចការងារអីចឹងទៅអបសុខភ្លាមឃើញឃើញឃើញសេចក្តីសុខនឹងវាចង្អៀតទេឱកាសវាចង្អៀតណាល្ងាចល្ងាចចឹងទៅបើបានចេញទៅផឹកជាមួយមិត្តភ័ក្តិចាប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង10 11យប់អីចឹងទៅសប្បាយជុលកែវអីចឹងទៅសប្បាយប៉ុន្តែដល់ពេលប្រពន្ធសុំកុំឲ្យទៅអីចឹងទៅកើតទុកណាហាមឲ្យទៅកើតទុកឃើញឃើញឃើញវាជាអៀតទេគឺសុកវានៅខ្ទមស្រានោះវារកសុកផ្ទះអត់បានណាម៉ោងហ្នឹងដល់ម៉ោងហ្នឹងនៅផ្ទះអត់សុកតទៅដល់កន្លែងផឹកមិនសុកឃើញឃើញវាជាអៀតទេតែយើងយើងអត់គិតយើងអត់ដឹងទេហ្នឹងហើយយើងយើងគិតថាខំធ្វើការពីព្រឹកដល់ល្ងាចហើយឲ្យឯងនៅផ្ទះទៀតគ្រាន់តែទៅសប្បាយបន្តិចបន្តួចមិនបានឃើញមួម៉ៅទេមួម៉ៅភ្លាមចុះបើសុខកើតពីការទូនមានចិត្តវិញទៅធ្វើការមួយថ្ងៃទល់យប់ក៏ពិតមែនណាមកដល់ផ្ទះយើងលែងធ្វើការហើយមែនទេត្រូវសម្រាកក៏សម្រាកទៅហើយក៏គិតផ្សេងពីនឹងអត់បានទៅសប្បាយនៅខាងក្រៅអីទេក៏នឹករលឹកថាមួយថ្ងៃដល់យប់ហើយមិនបានដាស់តឿនក្រៅរំលឹកកូនអីសោះមិនដឹងថាកូននឹងរៀនសូត្រមិនម៉េចកូននឹងគិតមិនម៉េចដូច្នេះពេលវេលាមានពីម៉ោង6ទៅបាយហើយល្ងាចហ្នឹងយ៉ាងហោច1ម៉ោង2ម៉ោងនៅជាមួយកូនលេងជាមួយកូនទៅហ្នឹងហើយមើលការសិក្សារបស់កូនទៅដើម្បីឲ្យដឹងថាកូនរៀនដល់ណាកូនបានសិក្សាត្រឹមត្រូវដែរឬអត់អឺធ្វើអាហ្នឹងឲ្យទៅជាសេចក្តីសុខវិញឃើញទេអាហ្នឹងសុខកើតពីការទូនមានចិត្តហ្នឹងអញ្ចឹងបរិញ្ញាចិត្តហ្នឹងមិនចេះតែតាមវាទេទល់ទៅក្រៅទល់ទៅបាក់ប៊ីហៀណូមនៅក្រៅហ្នឹងបានហៅថាសុខអត់ទេហ្នឹងហើយឃើញថាទុកពេលវេលាជាមួយគ្រួសារ អីចឹងទៅមើលដូចអូនម្នាក់នៅកពតនោះកាលមុនគាត់តែម៉ោងងាកហ្នឹងដាក់ដល់ម៉ោង10អីនោះហើយដល់ពេលឈប់ទៅផឹកទៅអីទៅវាមានពេលតាមដានការសិក្សារបស់កូនអាចមានពេលជាមួយកូនអីចឹងឃើញទេឬក៏មិនមានកូនទេដូចជាបកណាគ្រប់ព្រះអង្គអីចឹងទៅពេលថ្ងៃហ្នឹងក៏ព្រឹកទៅមុនបានបាទៅសៀលមុនសម្ដែងពធទេសនាទៅជួបពុទ្ធបរិស័ទទៅល្ងាចនៅកន្លែងហ្នឹងក៏ស្វាត់ชีពធទៅសិក្សាមេរៀនពធបន្ថែមទៅស្រាវជ្រាវកម្ពីដីកាផ្សេងផ្សេងទៅវាសប្បាយជាមួយនឹងកុសលធម៌ហ្នឹងទៅឃើញឃើញឃើញទៅណាក៏ចិត្តនឹងទលាយដែរវាទលាយគ្រប់ច្រកសុខដែលកើតពីការទូនមានអប់រំចិត្តហ្នឹងគឺវាសុខគ្រប់ច្រកវាមិនមែនទល់តែទៅឯណកបានបានសុខតាមអំណាចតណ្ហាវាថាទល់តែទៅណកបានបានសុខបើមិនបានទៅណកទេវាបានសុខទេឃើញទេឃើញជាងអៀតទេយើងគិតទៅមានសេរីភាពបានដើររហូតអត់ទេសុខចឹងអត់មានសេរីភាពទេសាកគេខាំងមកឲ្យទៅមកបំកើតទុកហ្នឹងហើយតែការដែលដឹងចង្វាក់បោះចិត្តហើយត្រូវចេញក្រៅក៏ចេញទៅមិនមែនថាអញ្ចឹងរៀនធម៌ឈប់ដើរលេងដើរអីទាំងអស់អត់ទេត្រូវដើរដើរទៅមានញាតិមានមិត្តឧទាហរណ៍អ្នកស្រុកក្រៅនេះអញ្ចឹងដែរមានញាតិមានអីមកពីខ្មែរមកពីអីទៅជូនគាត់តនេះតនោះម្ដងមកកាលក៏ជូនទៅអត់មានថាធុញទ្រាន់អញខាតការងារអញចេះអញ្ចឹងអត់ទេយើងព្រមធ្វើអញ្ចឹងហ្នឹងហើយជូនគាត់ទៅក៏ដោយមេត្តាការរាប់អានទៅបើទោះជាដឹងថាខ្លួនមិនមែនទៅចង់អីទៅលេងអីអញ្ចឹងអញ្ចឹងក៏ប៉ុន្តែដោយការរាប់អានក៏ទៅដោយការស្និទ្ធស្នាលគ្នាអញ្ចឹងទៅហើយបើមិនមានអញ្ចឹងទេក៏នៅធ្វើកិច្ចការងារផ្ទះដោយច្រើនដែលយើងអាចធ្វើឲ្យជីវិតនេះស្រស់បំព្រងបានគ្រប់ទីកន្លែងអញ្ចឹងណាគ្រប់ទីកន្លែងអញ្ចឹងការដែលអប់រំផ្លូវចិត្តហ្នឹងវាសំខាន់អញ្ចឹងធ្វើឲ្យចិត្តហ្នឹងព្រមសុខគ្រប់ទីកន្លែងហ្នឹងហើយបានទៅក៏មិនអីហើយមិនបានទៅក៏មិនអីអញ្ចឹងតែបើទៅតាមអំណាចតណ្ហាវិញទល់តែបានបានសុខហើយបើមិនបានដូចចង់ទេកើតទុក្ខឃើញអញ្ចឹងទេហ្នឹងហើយវាជារឿងជាក់ស្ដែងណាអញ្ចឹងយើងមើលព្រំដែនចិត្តហ្នឹងត្រឡប់មកវិញដឹងនៅខ្ញុំទុកពេលឲ្យគិតព្រំដែនចិត្តនៅតាណាដែលត្រូវការពារកុំឲ្យវាសត្រូវនឹងចូល invade ឈ្លានពានចិត្តយើងបានដោយងាយនោះហ្នឹងព្រំដែនចិត្តហ្នឹងគឺទ្វា6នឹងឯងមានទ្វាភ្នែកទ្វាតិចទ្វាច្រមុះទ្វាអណ្ដាតទ្វាកាយទ្វាចិត្តបាទអាហ្នឹងច្រកព្រំប្រទល់ចិត្តណាដែលគួរក៏បីដាក់ទាហានការពារកន្លែងហ្នឹងហ្នឹងដូចឧបមាដូចប្រទេសយើងអញ្ចឹងយើងមិនអាចយកទាហានទៅឈរជើងលើផែនដីគេបានទេគឺត្រឹមតែព្រំប្រទល់ព្រំដែននឹងឯងទៅមិនខុសច្បាប់ឃើញថៃខូចឃើញដើរចូលមកជន់មានវាបន្ទោសមកពីខ្លួនឯងខូចតែហួសអធិបតេយ្យវាគ្រោះថ្នាក់អញ្ចឹងដាច់ជើងបាទអញ្ចឹងកន្លែងណាដែលកបីដាក់ទាហានដាក់ប៉ូលីសប្រចាំចិត្តរបស់យើងនោះគឺដាក់នៅនឹងភ្នែកដាក់នៅនឹងត្រចៀកដាក់ទៅនឹងច្រមុះដាក់នៅអណ្ដាតដាក់នៅកាយហើយដាក់នៅនឹងចិត្តហ្នឹងហើយហើយបើកាលណាយើងពង្រឹងសមត្ថភាពកងតបសតិរបស់យើងហ្នឹងរលឹកដឹងនៅសភាវៈតាមភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តជារឿយរឿយហើយសត្រូវខាងក្រៅហ្នឹងងាយហ៎ងាយចូលទន្ទ្រានសេចក្តីសុខផ្លូវចិត្តយើងបានទេឃើញទេ នៅតាណាក៏បានឲ្យតែព្រំដែនហ្នឹងការពារបានល្អដូចមានរឿងនៅក្នុងព្រះវិន័យដែលបាសកម្នាក់ហ្នឹងគាត់រតនានិមន្តភិក្ខុសង្ឃឲ្យគង់ចាំព្រះវស្សាមួយវស្សាហើយគាត់ឲ្យគេទៅធ្វើកុដប្រគេនលោកគាត់ក៏មិនបានមករវាងគាត់រវល់កិច្ចការងារជាកុហកអញ្ចឹងទៅផ្ដាំផ្ញើឲ្យគេធ្វើស្រាប់តែធ្វើបានតែអញ្ចឹងអត់ប្រក់ដបូលហើយលោកក៏គង់នៅមួយភាសាហ្នឹងទៅត្រូវភ្លៀងត្រូវអីទៅក៏លោករនេះរនោះបាំងខ្លួនលោកអញ្ចឹងទៅហើយបូលគាត់ហ្នឹងនៅតែអត់ប្រក់អញ្ចឹងឯងតែលោកមិនត្អូញចេញភាសាបានគាត់មករវាងមើលអញ្ចឹងទៅក៏សុំកម្មាទោសលោកម្ចាស់អើយខ្ញុំនេះចំជាគ្មានស្មារតីមុនលោកម្ចាស់គង់ចាំព្រះវស្សាតែមិនបានប្រក់ដំបូលឲ្យបានចិត្តសម្រាប់លោកម្ចាស់ចឹងនឹងលោកថាម៉េចទេលោកថាញោមមិនអីទេអ្វីត្បិតតែកត់នឹងមិនប្រក់ក៏ពិតមែនក៏ប៉ុន្តែចិត្តរបស់ពួកអាត្មាបានប្រក់ចិត្តហើយទៅមិនមានសេចក្តីកវល់កវាយអីទេឃើញទេបាសកនោះក៏ជ្រះថ្លាខ្លាំងតែមែនទែនឬព្រះថេរដីការបស់ព្រះថេរៈលោកមិនត្រឹមតែមិនប្រកាន់ទេចិត្តនឹងវាអត់ប្រកាន់មែនតែហ្មងណាចិត្តមនុស្សប្រកាន់នេះណាទៅនិយាយចឹងចេញហ្នឹងហើយដឹងត្អូញអីខ្លះតែលោកថាអ្វីត្បិតតែកត់នឹងមិនបានប្រក់ប៉ុន្តែចិត្តរបស់ពួកអាត្មានឹងបានប្រក់រួចហើយចង់និយាយថាមនុស្សដែលប្រក់ចិត្តនឹងគឺថាល្អល្អសម្រាប់ខ្លួនឯងនឹងតែមកនឹងគឺត្រង់ដែលថាចិត្តនឹងវាមិនកើតទុក្ខជីវិតនឹងជាទុក្ខក៏ប៉ុន្តែដែលប្រក់ចិត្តបានរស់នៅដោយមិនកើតទុក្ខហ្នឹងហើយនៅតាណាក៏បានចង់ចេញទៅក្រៅក៏បានមិនទៅក៏បានមានពេលទៅជាមួយមនុស្សម្នាក៏បាននៅតែឯងក៏បានពីព្រោះអីពីព្រោះគ្រប់គ្រាហ្នឹងគឺថាអ្វីៗដែលមកដល់ជីវិតហ្នឹងគឺវាត្រូវតែកើតតាមភ្នែកតាមត្រចៀកតាមច្រមុះតាមដាតតាមកាយតាមចិត្តហ្នឹងដដែលឃើញទេរឿងរ៉ាវទាំងឡាយក៏សុទ្ធសឹងតែជាការកើតឡើងតាមច្បាប់ធម្មជាតិណាមិនញ៉ាំងចិត្តឲ្យទាស់ព្រោះដឹងច្បាស់ថាបើទោះជាទាស់ក៏វានៅតែអញ្ចឹងដដែលអញ្ចឹងណាបើយើងទាស់ហើយអានឹងវាមិនអញ្ចឹងមិនអីទេប៉ុន្តែតែដឹងច្បាស់ថាមិនញ៉ាំងចិត្តឲ្យទាស់ព្រោះបើខំទាស់ក៏វានៅតែដដែលណាអញ្ចឹងប្រយោជន៍អីទៅទាស់អារបស់ដែលត្រូវតែអញ្ចឹងដដែលដូចភ្លៀងធ្លាក់មកមិនអញ្ចឹងបើទៅខឹងភ្លៀងហ្នឹងសួរតែវាបាត់ភ្លៀងទេកន្លែងខ្ញុំអង្គុយមិញណាអង្គុយទៅណោះអង្គុយឡាយមិញហ្នឹងយក background ទេសភាពមានខ្ទឹមមានជីអីហ្នឹងគឺថាហ្នឹងវាស្អាតអង្គុយបានផ្លេតក៏ភ្លៀងដេញមកហើយបើដឹងថាភ្លៀងទប់មិនបានទេធ្វើម៉េចទៅទប់ភ្លៀងទៅអីយើងរេរកន្លែងអត់ភ្លៀងទៅអង្គុយនិយាយទៀតអញ្ចឹងណាហើយមិនបាច់បន់ថាកាលភ្លៀងវារាំងទេតែដល់ពេលវារាំងហើយឃើញទេឥឡូវវារាំងបានហើយបើយើងអង្គុយបន់ថាភ្លៀងហើយរាំងទៅអីវានៅតែមកវាមិនតាន់អស់វានៅតែមកអញ្ចឹងវានៅតែមកអីចាឥឡូវអស់ហើយភ្លៀងហើយភ្លៀងទៀតមកបានអត់អត់ទេតែវាមិនត្រូវភ្លៀងវាអត់នឹងហើយណែស្អីដែលមកតាមភ្នែកតាមត្រចៀកតាមច្រមុះតាមដាតតាមកាយតាមចិត្តយើងដូចភ្លៀងអញ្ចឹងវាត្រូវមកវាមកហើយវាត្រូវរាំងវារាំងហើយហ្នឹងលៀបអត់លៀបមានយោះអត់យោះសរសើរនិន្ទាសុខទុក្ខដល់ពេលវាមកវាមកដល់ពេលវាស្ងាត់វាស្ងាត់ដល់ពេលវាមកវាមកដល់ពេលវាស្ងាត់វាស្ងាត់តែអញ្ចឹងលោកធម៌ហ្នឹងតែអញ្ចឹងឃើញប្រយោជន៍នៃការយល់ពីដំណើរលោកធម៌ហ្នឹងវាសំខាន់ណាស់រស់នៅដោយមានសភាពសុខស្ងប់ មិនជ្រួលច្រាលមិនអន្ទះអន្តែងមិនផ្អើលតាមគេតាមឯងអត់ទេហើយកុំគិតថាជីវិតបែបហ្នឹងគ្រប់គ្នាសុទ្ធតែអាចចង់បានហើយបានអត់ទេបើមិនយល់ហ្នឹងហើយពីព្រោះអីក្នុងភ្នែករបស់លោភៈហ្នឹងវាត្រូវមានរបស់បង្អួតគេទទួលតែមាននេះទទួលតែមាននោះខ្លាចណាស់គេមើលមកថាខ្លួនអន់ហ្នឹងគឺខ្លាចខ្លាំងហ្មងហ្នឹងហើយខ្លាចតែរឿងគេមើលមកអន់ហ្នឹងឯងជាទុកធំរបស់ពុទ្ធជនចឹងណាអាតំណងចឹងហើយបានមានពេលខ្លះទោះជាអំពើទុច្ចរិតក៏ធ្វើដែរដើម្បីយកមកលៀបកិត្តិយសនឹងឲ្យវាខ្ពង់ខ្ពស់ឬក៏មកលៀបរឹករបស់ខ្លួនឯងមើលទៅឲ្យដូចអ្នកមានណាយកមកលៀបខ្លួនឯងឲ្យដូចជាអ្នកក្រន់បើដែលស្គាល់គេស្គាល់ឯងក្នុងសង្គមបើទោះជាអំពើនោះទុច្ចរិតឬក៏ត្រូវបានលុយបានកាក់នឹងដោយអំពើទុច្ចរិតក៏ដោយនឹងអត់ខ្លាចទេវាខ្លាចបាបខ្មាស់បាបអត់បានទេវាខ្មាស់គេនោះជាងហ្នឹងហើយតែបើសប្បុរសលោកខ្មាស់បាបជាងណាលោកអត់ខ្មាស់គេជាងទេមនុស្សខ្មាស់បាបជាងណាមិនទៅធ្វើអំពើទុច្ចរិតដើម្បីបានកិត្តិយសគេឈ្មោះនឹងមកទេព្រោះលោកអត់ខ្មាស់គេផងលោកខ្មាស់តែបាបហើយមិនមែនបាបគេបាបខ្លួនឯងខ្មាស់បាបខ្លួនឯងបាទហ្នឹងហើយអញ្ចឹងព្រំដែនចិត្តហ្នឹងក៏បីជ្រាបអញ្ចឹងថាមិននៅណាក្រៅពីទ្វារ6ហ្នឹងទេគឺនៅខ្លួនយើងហ្នឹងតើយើងទាំងអស់គ្នាចំណាយពេលប៉ុន្មានដែរក្នុងមួយថ្ងៃមួយថ្ងៃដើម្បីតាមដានវាឬក៏ចំណាយពេលមួយថ្ងៃមួយថ្ងៃដើម្បីទៅតាមដានរឿងអ្នកដទៃទេបើក Facebook មកផុតពីព្រំដែនខ្លួនឯងបាត់មែនទេបើក Facebook ខ្វាច់ជ្រកដៃឈិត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 ហួសព្រំដែនចិត្តបាត់ហើយហួសព្រំដែនភ្នែកព្រំដែនតិចបាត់ហើយបញ្ជូនចិត្តទៅរឿងអាណាគេមិនអាណាគេមិនអាណាគេមិនឃើញទេឃើញព្រំដែនចិត្តហ្នឹងអត់បានការពារទេសន្សំតារឿងមិនល្អដាក់ចិត្តហ្នឹងហើយ stress អី stress ដូចព្រំដែនដែលអត់មានទាហានអញ្ចឹងខ្មាំងវាលុកលុយហ្នឹងហើយអារម្មណ៍ហ្នឹងវាចូលមករួនដល់ផ្លូវចិត្តហ្នឹងឲ្យញាប់ញ័រហើយបើលោតែមានការប្រកួតប្រជែងគ្នាផងអូដឹងថាដៃគូបដិបៈហ្នឹងគេបានប្រសើរបានខ្ពង់ខ្ពស់ចឹងទៅចិត្តនេះឲ្យញ័រញ័រណាស់ព្រោះវាចង់ឲ្យអញហ្នឹងមើលទៅវាគ្រាន់បើជាងគេនោះហើយស្រាប់តែមនុស្សដែលធ្លាប់តែប្រកួតប្រជែងគ្នាគេបានជោគជ័យគេបានខ្ពង់ខ្ពស់ចិត្តហ្នឹងវាញ័រណាស់មកញ័រដេកមិនសំណុករអនុមោទនាឬក៏អបអរសាទរជាមួយគេហ្នឹងវាមិនចេញព្រោះចង់ឲ្យតែគេវិនិច្ឆ័យនោះតែចិត្តហ្នឹងផ្សេងគ្នាណាបងប្អូនតិចថាអឺការដែលចង់ឲ្យគេវិនិច្ឆ័យហើយឬក៏ឃើញគេវិនិច្ឆ័យមែនទៅអហ្នឹងជាសេចក្តីសុខហ្នឹងមិនមែនទេញ័រអានេះញ័រផ្នែកអាក្រក់ហើយការដែលត្រេកអរនឹងគេកើតទុកឬក៏មនុស្សដែលខ្លួនស្អប់នឹងកើតទុកអានឹងសន្សំនៅធាតុទុកនឹងទុកក្នុងចិត្តរបស់យើងពីព្រោះអីពីព្រោះចម្រើនមេត្តាមិនរួចទេបុគ្គលបែបហ្នឹងចម្រើនមេត្តាមិនចេញឧបមាថាឃើញគេធ្លាក់កោតអីចឹងទៅក៏សើចចំអកអីចឹងទៅសួរថាចម្រើនមេត្តាចេញចិត្តបែបហ្នឹងអត់ទេពីព្រោះអីព្រោះខ្វះនៅសេចក្តីឧបមានឹងឃើញទៅទាស់តិចតួចទៅក៏ចូលទៅប្រមាថការទៀនអីចឹងទៅដោយសារអីដោយសារខ្វះធម៌ពិចារណាចុះបើបុគ្គលមានខ្លួនឯងជាឧបមាឧទាហរណ៍ថាចុះបើសិនជាអាត្មាអញថ្ងៃក្រោយទៅហ្នឹងដើរវាមិនត្រូវតាមប្រការណាមួយផ្្លាត់ភ្លាំងដោយប្រការណាមួយត្រូវសង្គមជេរស្ដីអញ្ចឹង តើអាត្មាអញនៅស៊ូរួចអត់ទៅច្រកណាសំបីតបងប្អូនគេលែងត្រូវការអីចឹងណាឧទាហរណ៍កាលណាបើធ្វើជាឧបមាអញ្ចឹងមើលងាយគេអត់កើតទេហើយទៅជន់ថែមក៏អត់កើតដែរចិត្តនឹងមានតែសង្គ្រោះប៉ុន្តែនឹងវាមានពីធម្មជាតិមកផងអាស្រ័យកតាសែបគប់ផងអាស្រ័យពីកតាធម្មជាតិផងខ្ញុំដឹងថាមានចិត្តនឹងតាំងពីក្មេងតាំងពីក្មេងៗមកដូចឃើញអ្នកសុំទានអីចឹងអឺកាលនៅស្រុកវាមិនមែនអ្នកដើរសុំទានអីសុំលុយសុំកាក់អីត្រង់អីទេជាងកាលគេយកនំយកអីមកដូរអញ្ចឹងទៅដឹងហើយថាវាមិនមានតម្លៃស្មើនឹងស្អីដែលគាត់ចង់ដូរឯងប៉ុន្តែតែឃើញមកចិត្តវាមិនដាច់ហ្នឹងហើយចេះតែអាណិតពួកគាត់ថាពួកគាត់សុកចិត្តលក់នំដើម្បីដើរដូរស្រូវអីភាគច្រើនមកពីខេត្តខាងកើតក្នុងការដែលខ្ញុំនៅក្មេងយើងគិតគូរឃើញតែនំតិចតួចហ្នឹងប៉ុន្តែយើងដូរទៅយើងឲ្យស្រូវច្រើនហ្នឹងហើយបើយើងមិនព្រមក៏បានដែរក៏ប៉ុន្តែគិតទី1ថាមកឆ្ងាយទី2អឺគាត់ទម្លាក់មានអ្នកចុះដើម្បីដើរសុំយើងហ្នឹងហើយនៅតែល្អជាងធ្វើចោលហើយគិតទៅបើថ្ងៃក្រោយទៅអញធ្លាក់ខ្លួនអញដើរធ្វើអញ្ចឹងដែរគេមិនមើលមុខនឹងមិនទៅណោះគិតចឹងចេះគិតចឹងតាំងពីក្មេងគិតចឹងចឹងបានមិនដែលមើលងាយអ្នកសុំទានអ្នកក្រលំបាកហ្នឹងគឺរយឲ្យចិត្តមើលងាយគាត់វាមិនមានហ្នឹងហើយបើពីគិតតែអញ្ចឹងគិតថាចុះបើថ្ងៃក្រោយអញធ្លាក់ខ្លួនអញ្ចឹងហើយដើរសុំគេអញ្ចឹងហើយត្រូវគេប្រមាថកាត់ទៀនអញ្ចឹងតើអញនឹងទៅជាយ៉ាងណាហេចឹងបាននឹកឃើញដល់ធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសពេតសន្តិតណ្ឌសៈសពេភាយន្តិមច្ចណោសត្វទាំងឡាយសុទ្ធតែតក់ស្លុតនឹងអាជ្ញាសត្វទាំងឡាយសុទ្ធតែភ័យខ្លាចនឹងសេចក្តីស្លាប់ណាអត្តានំឧបមង្គត្វាបុគ្គលធ្វើខ្លួនឯងឲ្យជាឧបមាអ្នកហនយៈអ្នកឃាតយេមិនគួរបៀតបៀនមិនគួរប្រហារអ្នកដតីឬក៏សត្វដតីទេប្រហារហ្នឹងគឺប្រហារដោយពាក្យសម្ដីក៏ប្រហារប្រហារដោយកាយក៏ប្រហារដែរគឺយកអាសេចក្តីសុខទុក្ខរបស់អ្នកដតីដែលយើងធ្វើចំពោះគាត់នោះយកមកដាក់លើខ្លួនឯងណាយើងទៅប្រហារយើងទៅប្រទាបប្រថោកអ្នកដតីមិនបានទេប៉ុន្តែខណៈដែលយើងទៅធ្វើបាបគេនោះវាខ្វះឧទាហរណ៍អញ្ចឹងខ្វះឧទាហរណ៍អញ្ចឹងឯងតែចេះតែទៅរួចអញ្ចឹងទៅសប្បាយចិត្តឃើញអ្នកណាអ្នកណីបរោះរឿងស្អីណាណីហ្នឹងក៏ពេញចិត្តវៃប្រហារដោយពាក្យដោយសម្ដីអីចឹងខ្ញុំអាណិតទាំងសងខាងហ្នឹងទាំងអ្នកដែលត្រូវគេប្រហារទាំងអ្នកដែលកំពុងតែប្រហារគេនឹងឯងអ្នកដែលត្រូវគេប្រហារខ្ញុំនិយាយតែគិតអញ្ចេះគិតថាមិនដឹងថាផ្លូវចិត្តគាត់ហ្នឹងវាទ្រាំបែបណាព្រោះគ្មានធម៌ពិចារណាផងហើយអាណិតអ្នកទៅប្រហារគេហ្នឹងខ្លួនឯងក៏វាតាំងនៅក្នុងភាពមិនទៀងមិនមែនចេះតែអង្គុយប្រហារគេអញ្ចឹងបានទេកិលេសនៅពេញខ្លួនគង់តែមានពេលវេលាណាមួយដែលគិតទេថាបើរឿងនោះធ្លាក់មកលើខ្លួនយើងថាតើវាយ៉ាងម៉េចបានគិតអត់នឹងចឹងចឹងវានៅតែព្រំដែនចិត្តយើងដដែលទេព្រំដែនប្រទេសជាតិគិតតាមតួនាទីយើងជាអីយើងជាមន្ត្រីឬក៏យើងជាប្រជារាស្ត្រហើយស្រុកកាន់តែកើត រឿងអញ្ចឹងការប្រឹងប្រែងកាន់តែមាននឹងខ្ញុំនិយាយអស់ហើយនៅរតនគិរីពេលល្ងាចហ្នឹងហើយមិនថាអូស្រុកយើងអញ្ចឹងយើងឈប់ធ្វើការឈប់ផលិតឈប់ធ្វើស្រូវធ្វើស្រែធ្វើជាការមិនទេគឺត្រូវតែត្រៀមហើយរឿងនេះខ្ញុំនិយាយតាំងពីនៅលោកម៉េះមានធัวដាំដាំដណ្ដងមួយគឺខ្ញុំនិយាយយើងកុំចេះតែឆ្ងាញ់របស់គេតែរហូតពេកខ្ញុំនិយាយយូរហើយហ្នឹងហើយបណ្ដាលព្រឹត្តិការណ៍វាកើតឡើងអញ្ចឹងវាកាន់តែច្បាស់ប៉ុន្តែច្បាស់តអ្នកបានស្ដាប់ហូហែពីមុនមកទេតាំងនៅជាព្រះអង្គសានសុជាម៉េះមានធោមួយដាក់ចំណងជើងនៅធោដាំដណ្ដងខ្ញុំនិយាយពាក្យថាបើស្រុកកើតសង្គ្រាមជាមួយប្រទេសជិតខាងបើយើងស៊ីតបោះគេអញ្ចឹងគឺមិនបាច់ច្បាំងគឺគ្រាន់តែបិទមិនឲ្យនាំបោះគេចូលមកយើងកាំងបាត់ហើយឧទាហរណ៍តំណាំតំណោចសក្រីក៏ដោយជីក៏ដោយខ្ទឹមក៏ដោយបន្លែប្លុកនឹងក៏ដោយភ្លាមភ្លាមបិទកាំងមកមិនដាំមួយថ្ងៃបានស្លឯណានេះវាត្រូវប្រើរយៈពេលរាប់ខែដែរมันបានផលហ្នឹងហើយអញ្ចឹងណាយើងរស់លើដីដីរស់លើដីហ្នឹងគឺអឺតំណាំតំណោចហ្នឹងវាដោះទៅពីដីហ្នឹងឯងដោយអតីតគណៈកម្មការវត្តនៃរតនារាមគាត់ដាំស្វាយដូចជាជាង10ហិកតានៅពោធិ៍សាត់ហ្នឹងលក់អត់ឈ្នះថៃអត់ឈ្នះស្វាយថៃទេដល់ពេលវេលាប្រមូលផលហ្នឹងគ្រាន់តែរលុយជួលអ្នកបេះហ្នឹងវាមិនគ្រប់ផងអាថ្លៃលក់នោះគេហូបតែស្វាយថៃស្វាយអីចឹងទៅឃើញទេប៉ុន្តែឥឡូវវាមិនចង់បន្ទោសគ្នាអីទេគ្រាន់ថារឿងដែលកើតឡើងនេះក៏ហាក់ដូចជាបញ្ញត្តិថាតើយើងត្រូវរួបរួមគ្នាដោយឧបាយយ៉ាងណាហើយជួយចែកចំណេះដឹងគ្នាក្នុងការផលិតឲ្យមានតែផលិតផលក្នុងស្រុកហ្នឹងយ៉ាងណាអានេះវាជារឿងដែលយើងត្រូវបដោះវាមិនមែនត្រឹមតែរឿងខឹងគេទេណាកំហឹងអត់បង្កើនចំណេះហ្នឹងគឺថាយើងនឹងស្លាប់ដោយការប្រឆេះប្រឈួលឲ្យកើតការខឹងហ្នឹងដូចសម័យប៉ុលពតអញ្ចឹងតាមដែលឮចាស់ទុំនិយាយប្រាប់មកដែរខ្ញុំមិននិយាយប្រាប់មកជួនកាលចង់សម្លាប់នរណាម្នាក់គេចោទថាក្បាលយួនខ្លួនខ្មែរទៅហេជួនកាលគេចោទថានៅនឹងយួនទៅឃើញសាច់សសគេចោទថាយួនទៅងាប់តែខ្មែរគ្នាឯងហើយដូចខ្ញុំឯងនិយាយថ្ងៃមុនបានម៉ាត់នេះគឺថាចារកម្មសៀមអីណាជាទៅរួចចឹងបានអានេះរឿងខ្ញុំប៉ុន្តែយ៉ាងម៉េចវាអញ្ចឹងហើយបើគាត់ថាបងប្អូនយកតែចិត្តខឹងយកមកគិតហ្នឹងវាគ្មានជាបានប្រយោជន៍ស្អីទេហ្នឹងហើយខឹងតតគ្នាទៅនិយាយមួយម៉ោងគេកាត់តែ2 3ម៉ាត់យកទៅផ្សាយឬក៏គេសរសេរបលឹះហ្នឹងជឿយកតែហ្មងទៅក៏មានឃើញទេទៅចឹងទៅវាបានងាប់ថៃហ្នឹងងាប់តែគ្នាឯងហ្នឹងពួកយើងខឹងឯខឹងហ្នឹងមិនឆ្លាតទេគេងាយនឹងចាក់ឲ្យទាស់គ្នា ងាយនឹងចាក់ឲ្យយើងបែកបាក់គ្នាងាយនឹងចាក់ឲ្យយើងនិយាយលេងស្ដាប់គ្នាបានហ្នឹងដូចស្នេហាជាតិស្នេហាជាតិអីចឹងបងប្អូនជួនកាលយើងកុំស្មានថាអ្នកនិយាយស្រឡាញ់ជាតិខ្មែរហ្នឹងសិតតែខ្មែរអាចមិនមែនខ្មែរគេបន្លំធ្វើខ្មែរក៏មានដែរណាហើយបងប្អូនចេះតែតាមគេញុះហ្នឹងមិនបាច់ប្រទេសជិតខាងវៃទេវៃតែគ្នាឯងក៏ងាប់ដែរនឹងក្នុងពិភពលោកបើដូចអ៊ីស្រាអែលមួយចារកម្មរបស់គេពេញពិភពលោកហើយពាក្យថាចារកម្មយើងដឹងណាដឹងថាជាជនជាតិយើងដែរដឹងថាជាគ្នាយើងដែរអ្នកអង្គុយចិត្តយើងនឹងដឹងថាពិតទេថាគ្នាយើងងាយទេអញ្ចឹងបើយើងប្រើតែការខឹងការស្អប់នេះគេបំបែកបំបាក់តែផ្ទៃក្នុងបានជាតិរយដូចខ្ញុំធ្លាប់លើករឿងនគរមួយនោះខ្ញុំសរសេរបង្ហោះនៅលើមេឃណាសេបង្ហោះនៅលើមេឃគេមានអីគេមានក្រុមអ្នកខ្សែតែគេធ្លាប់ជឿទុកចិត្តហ្នឹងត្រូវប្រទេសជិតខាងហ្នឹងឲ្យ3លានដុល្លារ3លានកហបណៈមិនដែរទេហើយខ្ញុំសរសេរសម័យសម័យទេណាហ្នឹងខ្ញុំអត់មានដាក់ប្រទេសណាមួយទេប៉ុន្តែពីមុនមកសារព័ត៌មានហ្នឹងជាសារព័ត៌មានដែលគេជឿទុកចិត្តបានប៉ុន្តែបាន3លានកហបណៈមកគេឲ្យធ្វើការងារដដែលប៉ុន្តែម្ដងគេឲ្យវ័យរដ្ឋាភិបាលម្ដងគេឲ្យវ័យខាងប្រឆាំងម្ដងគេឲ្យវ័យខាងអឺសាសនាម្ដងគេឲ្យវ័យ non government organization អង្គការក្រៅរដ្ឋាភិបាលហ្នឹងហើយគឺថាគ្រប់ឲ្យច្រកណាក៏ដោយឲ្យតែមានឥទ្ធិពលនៅក្នុងសង្គមហ្នឹងគេឲ្យវាយទាំងអស់វាយរហូតដល់ប្រជាជនក្នុងនគរនោះច្បល់មិនដឹងអាណាជាអាណីដឹងអាណាល្អអាណាមិនល្អឃើញទេឯការងារគេធ្វើតែប៉ុណ្្នឹងដល់ប្រជាជននៅក្នុងប្រទេសហ្នឹងលែងទុកចិត្តគ្នាហើយក៏លេចមើលគ្នាសិតតែលែងទុកចិត្តគ្នាហើយហ្នឹងហើយប្រទេសជិតខាងនោះក៏គេឈ្លានពានបានដោយងាយស្រួលអាហ្នឹងខ្ញុំដាក់ខ្ញុំសរសេរបង្ហោះចោលនៅលើមេឃនគរអត់ឈ្មោះ ជាបទពិសោធន៍ថ្មីថ្មីបងប្អូនថ្មីពលពតខ្ញុំក៏កើតតន់គ្រាន់តែមិនដឹងចូលតម្រាំតែរាប់រយឆ្នាំតទៅវានឹងទៅជារឿងនិទានមួយដែលយើងមិនគួរឲ្យជឿតែចាស់ចាស់យើងនៅមានខ្ញុំមើលពួកវីដេអូលោកតាម្នាក់ដូចអតីតទាហានគាត់និយាយឈ្មោះអីសូផលអាឈ្មោះអីនេះគាត់និយាយតំណងគាត់និយាយជាលក្ខណៈនយោបាយកណ្ដាលហ្នឹងហើយអឺស្ដាប់ទៅល្អដែរមិនសូវមានអ្នកនិយាយដូចគាត់ចឹងឯងឈ្មោះស្អីខ្ញុំទៅមើលគាត់ពីរឃ្លីបឯងតែបានឃើញពីមុនមកយាយតាយើងនៅមានឡើយយើងអាចស្ដាប់ថាខ្មែរស្លាប់ច្រើនហ្នឹងពីណាអ្នកស្លាប់ពេលបើទៅវាមានការឲ្យអាលពីខាងក្រៅក៏ពិតមែនប៉ុន្តែចុងបញ្ចប់ពីណាអ្នកស្លាប់គ្នាមិនគ្នាឯងដែលឆាប់ជឿគេហ្នឹងឆាប់តែខឹងហ្នឹងមានតែយើងដែលឈប់ខឹងឯងដែលយើងចេះស្ដាយអញ្ចឹងបានខ្ញុំមើលឲ្យឃើញឲ្យបងប្អូនមើលឲ្យឃើញអាចិត្តខឹងហ្នឹងវាល្ងងណាស់ចិត្តខឹងហ្នឹងអត់ឆ្លាតទេពាក់មកដូចគេលាបជុងឲ្យឆ្លោះគ្នាអញ្ចឹង ដល់ឥឡូវដែលយើងសិក្សាពីប្រវត្តិអ្នកសិល្បៈជើងចាស់អីអីចឹងទៅអ្នកប្រាជ្ញយើងចឹងទៅយើងចេះស្ដាយហើយដល់យើងចេះស្ដាយថាមកអត់មានអ្នកណាដុតឲ្យយើងខឹងចិត្តយើងវាអត់ខឹងទៅយើងឃើញតម្លៃនៃអ្នកចេះដឹងឃើញទេនៅពេលដែលគេផ្គុំយើងឲ្យខឹងមโนគមដែលគេធ្វើឲ្យយើងខឹងគុំណែឯងប្រាជ្ញមកពីណាអីរៀនចប់ថ្នាក់ណាក៏ដោយតែខុសបាក់អញហើយខុសគោលការណ៍ហើយកុំតិចចោលឯងសិតតែខ្មាំងឯងឃើញទេឃើញដល់សម្លាប់ឃើញសិតតែអ្នកចេះដឹង professor គ្រូគ្រូបរិញ្ញាអីអីដុកទ័រដូចខ្ញុំឮចាស់ចាស់នៅពោធិ៍សាត់និយាយដូចពេលបែកភ្លាមហ្នឹងគេប្រកាសហ្នឹងសំបីតនិស្សិតក្រៅប្រទេសឲ្យចូលមកហើយអ្នកមន្ត្រីក្នុងរដ្ឋាភិបាលចាស់ក៏គេឲ្យចេញមកដើម្បីទៅជួយសាងប្រទេសមានអីទៅប្រមូលទៅយកទៅសម្លាប់អស់មកពីអីនយោបាយធ្វើឲ្យស្អប់ឃើញទេទៅស្អប់គ្មានចេះស្ដាយទេទោះបីណែរៀនចេះមកពីណាក៏ដោយគ្មានចេះស្ដាយទេចុះឥឡូវមិនក៏យើងចេះស្ដាយបងប្អូនឃើញគេផ្សាយដូចខ្ញុំមើលក្រុមព្រះសូរិយាអីគាត់ស្រាវជ្រាវឃើញ YouTube ដូចជាបាត់ដូចពួក scam យកទៅបាត់អីនឹងដូចមានថ្មីឡើយនឹងក៏ឃើញគាត់ស្រាវជ្រាវល្អល្អដែរហើយបងអីម្នាក់ទៀតនោះគាត់ឈ្មោះស្អីដែលគាត់អាសាចុះទៅដល់កន្លែងផ្ទាល់គេសម្លាប់អ្នកសិល្បករឬក៏អ្នកប្រាជ្ញពីបុរាណហ្នឹងយើងពេលនេះយើងស្ដាប់ទៅយើងចេះស្ដាយសំណោះមែនទេយើងចេះស្ដាយសំណោះដោយលោកតាសិនទីសមុទ្រអីយកទៅគាត់ទៅសម្លាប់យើងចេះស្ដាយឯងអាហ្នឹងនេះយើងចេះស្ដាយខ្ញុំគ្រាន់តែចង់បញ្ជាក់ពីសភាពចិត្តតែហេតុអីបានយើងឥឡូវនេះយើងចេះស្ដាយថាមកពីយើងអត់ត្រូវអ្នកណាបញ្ចូលចំហេះឲ្យយើងឲ្យចិត្តយើងនឹងវាក្តៅឲ្យចិត្តយើងវាស្អប់ហ្នឹងហើយយើងក៏លេចមើលទៅគុណសម្បត្តិពិតប្រាកដថាអូគាត់ចេះមែនសម្លេងគាត់ល្អមែនអីចេះចុះហ្នឹងបានយើងនឹកឃើញថាមានគុណសម្បត្តិឬក៏យើងអឺសិក្សាមើលប្រវត្តិអ្នកប្រាជ្ញប្រសង់អីដូចជាសម្ដេចហួតតាតអីក៏គេសម្លាប់ដែរនឹងមិត្តភក្តិចិត្តដិតជាមួយសម្ដេចសង្ឃរាជជួនណាតហ្នឹងហើយគេយកលោកទៅសម្លាប់ប៉ុន្តែយើងស្ដាយឥឡូវនេះមិនបានយើងស្ដាយយើងមិនទាន់លោកទេយើងគ្រាន់តែបានអានស្នាដៃរបស់លោកទេដឹងថាលោកចេះដឹងច្រើនហើយលោកបានធ្វើស្នាដៃដល់ច្រើនមិនបានយើងចេះស្ដាយបងប្អូនថាមកពីខណៈនឹងចិត្តយើងវាអត់ខឹងចឹងហើយបានការទូមានចិត្តនឹងសំខាន់ណាស់ហ្នឹងចិត្តដែលមិនមានការព្យាបាទចិត្តតិចនឹងទៅវាចេះបែងចែកគុណនិងទោសច្បាស់លាស់ប៉ុន្តែបើយើងបណ្ដែតបណ្ដោយឲ្យចូលមโนគមហើយមโนគមនោះមโนគមស្អប់ទៅទៀតវាអត់មានមโนគមលើកលែងអត់មានមโนគមអនុគ្រោះអីអត់មโนគមគឺស្អប់ហ្មងដល់ចេញមโนគមស្អប់មិនស្របគឺស្លាប់ឃើញអត់ស្លាប់ហើយបើទោសតាគេអ្នកចាក់ចុចហ្នឹងទៅគេមិនមែនល្អទេខ្ញុំចង់និយាយថាគេមិនមែនល្អទេតែហេតុអីបានជាយើងចេះតែស្លាប់គ្នាឯងចឹងមកវាយើងវាអន់អាការគិតនឹងតែហ្មងគេដាក់ឲ្យស្អប់ស្អប់មែនវាមិនដូចមន់ដែលគេលាបជូងក៏ជុលគ្នាហ្នឹងណាជុលគ្នាហ្នឹងយូរយូរទៅមនុស្សមានតម្លៃក្នុងស្រុកយើងណាទោះស្លាប់ហើយបានគេលើកជាវីរៈបុរសពេលនៅរស់នោះអត់ទេគេបំផ្លាញទៅលខ្ទេច គេធ្វើឲ្យលែងជឿទុកចិត្តគេធ្វើឲ្យលែងទុកចិត្តគ្នាហ្មងបងប្អូនមើលនៅណាក៏ដោយមើលតែគេរាងនិយាយទៅស្ដាប់គ្នាបានតិចតួចគេតាមបំផ្លាញណាបើបំផ្លាញបើមិនបំផ្លាញឲ្យងាប់ក៏បំផ្លាញឲ្យខូចកិត្តិយសដែរល្មមតែនៅនឹងមិនអាចคล้ายជាមនុស្សមានឥទ្ធិពលដឹកនាំចិត្តគំនិតប្រជាពលរដ្ឋបានបងប្អូនចំណាំមើលហើយដល់ងាប់បានគេលើកអូស្ដាយណាវីរៈបរោះដូចបណ្ឌិតកែមលីជាដើមហ្នឹងកាលគាត់នៅរស់គឺមានល្បីខ្លាំងអញ្ចឹងទេខ្វះអីអ្នកជេរគាត់មកកណោហ្នឹងហើយតស្លាប់អ្នកជេរគាត់សាទៅថើបថើបថតទៀតស្គាល់ដែរចាំមុខដែរអ្នកជេរគាត់មកចំនួនហ្នឹងហើយដល់ពេលស្លាប់ទៅថើបថតបរោះហើយវីរៈបរោះងាប់ហើយនឹងជួយស្អីយើងកើតណាទោះបីគាត់ធ្លាប់និយាយត្រូវយ៉ាងណាក៏ដោយក៏មិនមានឥទ្ធិពលដូចនៅរស់ដែរអត់ទេហ្នឹងហើយអញ្ចឹងនយោបាយឲ្យស្អប់គ្នានេះមិនរីកចម្រើនទេហើយកាលណាធាតុស្អប់នៅក្នុងចិត្តរបស់យើងហើយយើងគ្មាន color ល្អទេមើលទៅយើងអត់មានឃើញពណ៌ល្អទេអត់មានឃើញស្រស់បំព្រងទេឃើញតែទឹះឃើញមនុស្សដែលយើងត្រូវជំរះចោលហ្នឹងហើយបទជនណាបងប្អូនធ្វើម៉េចឲ្យវាស្មើគ្នាឧទាហរណ៍ថាយើងចង់សម្អាតសង្គមមួយឲ្យវាត្រឹមត្រូវដូចណាម្រាមដៃឲ្យវាស្មើដូចដៃព្រះអញ្ចឹងធ្វើមិនបានទេឥឡូវយើងឈូសចោលអស់17លានឈូសឲ្យអស់ឲ្យបង្កើតថ្មីមកអាដែលហ្នឹងមនុស្សវាមានឆ្លាតវាមានមិនឆ្លាតវាមានល្អមានអាក្រក់តែចឹងហ្នឹងហើយប្រទេសសេរីហ្នឹងក៏ដោយក៏មនុស្សមិនអាចស្មើគ្នាបានដែរអត់ទេអញ្ចឹងវាមានតែចូលរួមគ្នាអប់រំចូលរួមគ្នាកែលម្អត្រង់ចំណុចខ្វះខាតអាហ្នឹងទៅយើងមានឱកាសក្នុងការរួមរស់សុខដុមរមណីយកម្មសម្រាប់ជាតិសាសន៍យើងវាមិនមែនជាពេលវេលាបដូរសង្គមទេសម័យនេះបដូរម៉ានដងហើយបើប្រទេសយើងមិនដែលបដូរចាំយើងសាកល្បងយើងដូរម៉ានដងហើយល្មិចដូរឲ្យយកព្រះអរិយៈមកដឹកនាំអានឹងខ្ញុំចូលរួមដែរព្រោះថាផ្ដួលគ្នាហើយបទជនដឹកនាំទេវាមិនលើសគ្នាប្រហែលស្គាល់កលេសតិចពេកហ្នឹងហើយចាប់ដើមភ្លាមបាញ់មិញមានបងប្អូនយើងផ្ញើសារមកអឺពេលតាមឡានខ្ញុំនិយាយថាម៉េចនេះគាត់លើកមកមិញឈ្មោះ Theret Gabriel សូមលោកគ្រូបន្តប្រធានបទនៅក្នុងឡានកន្លែងលោកគ្រូមានប្រសាសន៍ថាបើស្ដាប់ធម៌ហើយមានចិត្តប្រឆាំងក៏នៅតែល្អជាងមិនបានស្ដាប់បាទខ្ញុំនិយាយរឿងស្ដាប់កុំឲ្យអត់ស្ដាប់ទេជាប្រឆាំងអាហ្នឹងអត់ល្អទេតែបានស្ដាប់ស្ដាប់ឲ្យរកចំណុចទាស់ស្ដាប់ឲ្យរកចំណុចទាស់មនុស្សហ្នឹងមិនសមធៀបឆ្លាតដែរមិនឆ្លាតខាងខូចប៉ុន្តែយ៉ាងណានៅតែល្អជាងអ្នកដែលមិនដែលឮធម៌សោះអានេះខ្ញុំចង់បញ្ជាក់មិនតាន់បានបញ្ជាក់ក៏ត្រូវបើកឡានម្ដងទៅក៏មិនអាចនិយាយទូរស័ព្ទឡាយនិយាយបានទេព្រោះគេផាកខុសច្បាប់ល្អក្នុងទីនេះគឺខណៈដែលស្ដាប់ខ្ញុំអត់និយាយខណៈទាស់ទេខណៈស្ដាប់ក៏គង់នឹងយល់ពាក្យពោលខ្លះមិនខានហ្នឹងហើយយល់ពាក្យពោលខ្លះមិនខានឧបមាដូចជាសច្ចកនិគ្រុនសច្ចកនិគ្រុនជាអ្នកដើរតួប្រឆាំងព្រះអង្គមួយជីវិតរបស់គាត់នឹងប្រឆាំងទៅរហូតហ្នឹងហើយប្រកែផ្ទាន់យកពាក្យព្រះអង្គមកផ្ទាន់ ដូចជាមានពេលមួយព្រះអង្គសម្ដែងថាសព្ពេសង្ខារាអនិច្ចាសព្ពេសង្ខារាទុក្ខាសព្ពេធម្មាអនត្តាថាសង្ខារទាំងឡាយទាំងពួងនឹងសិតតែមិនទៀងសង្ខារទាំងឡាយទាំងពួងជាទុក្ខហើយធម៌ទាំងឡាយជាអនត្តាដល់ចឹងគេអ៊ុសបានណាប៉ុណ្ណេះសមណៈគោដំនិយាយផ្ដេសផ្ដាស់អញបានចំណុចចាប់ហ្នឹងហើយដោយគេយល់ថារបស់ទាំងអស់វាមិនមែនសិតតែមិនទៀងទេខ្លះទៀងខ្លះមិនទៀងហើយមិនមែនសិតតែទុក្ខទេខ្លះសុខខ្លះទុក្ខដោយគាត់យល់អាសុខវេទនាហ្នឹងគាត់ថាសុខអាហ្នឹងហើយរបស់ខ្លះមិនមែនខ្លួនរបស់ខ្លះជាខ្លួនដោយខ្លួនយើងបើមិនយើងណាបើមិនខ្លួនអញពីណាទិដ្ឋិបទុជនយល់ចឹងមិនបាច់តែសច្ចកនិគ្រោះទេយើងខ្លួនយើងដែលមិនស្ដាប់ធម៌ព្រះអង្គហ្នឹងក៏យល់តែចឹងដូចគ្នាហើយមានការប្រតិកម្មអញ្ចឹងទៅបានមកពីបានស្ដាប់នោះណាបើអត់ស្ដាប់មិនក៏រកចំណុចទៅចាប់បានហើយក៏មិនមែនថាស្ដាប់ចេះតែចាប់បានទេកន្លែងខ្លះក៏ឯកភាពតែត្រូវដែរប៉ុន្តែគ្រាន់តែមនុស្សចង់ឈ្នះហ្នឹងហើយអញ្ចឹងវាមិនសមអាការលឺនឹងដែរឃើញទេដល់អ្នកមិនបានស្ដាប់គ្រាន់តែយកទៅទាស់ហ្នឹងដឹងយកអីទៅទាស់បើមិនដែលស្ដាប់ផងណាវាអត់បានគិតនៅក្នុងន័យធម៌ហ្នឹងវាមិនដែលបានគិតអញ្ចឹងទៅគេដើរប្រកាសបរិស័ទរបស់គេសិតតែកូនស្ដេចលិជវីឲ្យទៅមើលពពុទ្ធបាក់មុខម្ដងអញ្ចឹងទៅហ្នឹងហើយសាវកទាំងឡាយអរិយសាវកទាំងឡាយលោកអត់មានព្រួយបារម្ភអីទេឲ្យតែលើតែគេទៅផ្ចាញ់ព្រះអង្គហ្នឹងក៏គិតថាអូយើងនឹងបានស្ដាប់នៅធម៌ដល់ពីរោះទៀតហើយទៅគេងាយដែរដល់ពេលអញ្ចឹងទៅព្រះអង្គឲ្យសួរមុនសួរទៅព្រះអង្គឆ្លើយបានទាំងអស់ប៉ុន្តែចំណុចដែលលើកមកថាធัวខ្លះជាខ្លួនធัวខ្លះមិនមែនខ្លួនហើយព្រះអង្គសិតតែថាធัวទាំងឡាយសិតតែមិនមែនជាតួខ្លួនទេអញ្ចឹងព្រះអង្គសួរទៅវិញថាចុះអ្នកសម្គាល់ថាម៉េចតែហៅថាខ្លួនយើងហ្នឹងគឺខ្លួនយើងគឺយើងអាចធ្វើអីក៏បានដែរយើងបជាបានអញ្ចឹងបានព្រះអង្គសួរថាចុះឧបមាថាអ្នកប្រព្រឹត្តអ្វីខុសច្បាប់នឹងព្រះរាជាហើយរាជបរោះក៏ចាប់ដាក់ទោសកាត់ច្រមុះកាត់ស្លឹកត្រចៀកកាត់ដៃកាត់ជើងបើដៃជើងហ្នឹងជារបស់អ្នកតើអ្នកបញ្ជាថាកុំដាច់បានទេស្ងៀមតអត់បានហ្នឹងប៉ុន្តែសំទៀតដែរសំទៀតដែរសំអាចិត្តទោសហ្នឹងមួយជីវិតរបស់គាត់ហ្នឹងចឹងប៉ុន្តែហេតុអីបានមកពេលណាក៏ព្រះអង្គឆ្លើយដែរព្រះអង្គមិនដែលទៅតឹងទាស់អីព្រះអង្គមើលឃើញថាសច្ចកនិគ្រោះនេះជាមនុស្សឆ្លាតគ្រាន់តែមានអ្នកគាត់វាខ្ពស់ទិដ្ឋិហ្នឹងវាខុសប៉ុន្តែបុណ្យដែលគាត់សន្សំមកមិនតិចទេបានធ្វើឲ្យគាត់ឆ្លាតហ្នឹងណាបានជាព្រះអង្គតែងតែអនុគ្រោះឆ្លើយហ្នឹងធ្វើឲ្យគាត់បានគិតដែរពេលដែលព្រះអង្គឆ្លើយម្ដងម្ដងមិនមែនគិតមិនឃើញទេដឹងថាព្រះអង្គត្រូវប៉ុន្តែអញតើកាលណាព្រមតាមព្រះអង្គអញនឹងបាត់បរិស័ទអញនឹងខ្មាស់គេអញ្ចឹងត្រូវតែរកឧបាយណាមួយដើម្បីឲ្យឃើញថាអញហ្នឹងវាខ្លាំងជាងព្រះអង្គអញ្ចឹងណាប៉ុន្តែមិនមែនថារាល់ការស្ដាប់នោះគាត់មិនយល់សោះទេឃើញទេតាមដូចជាអត្តកថាខ្ញុំវាភ្លេចឈ្មោះគម្ពីរឯងតែគ្រាន់តែចាំមកថាបន្ទាប់ពីព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅ300ឆ្នាំជាង200ឆ្នាំជាងចូលមកដល់ខ្ទង់ជិត300ឆ្នាំហ្នឹងគាត់បានបដិសន្ធិជាមនុស្សនៅតាមពបណ្ឌិទ្វីប ហើយក៏ជ្រះថ្លាមកបួសក្នុងសំណាក់ពុទ្ធសាសនាហើយចេះចាំបត្រៃបិដកអត្តកថាហើយក្លាយជាធម្មកថាដ៏វិសេសពូមនុស្សវាឆ្លាតស្រាប់ហ្នឹងហើយទុនបុណ្យពីមុនមកផងទុនតាមចាប់កំហុសព្រះអង្គនឹងផងវាធ្វើឲ្យគាត់កាន់តែឆ្លាតហ្នឹងតែខ្ញុំមិនលើកថាអញ្ចឹងខំចាប់ខំប្រកាច់ទៅជារឿងល្អទេខ្ញុំមិនមែនចង់និយាយអញ្ចឹងទេដោយសារបុណ្យគាត់វាល្អផងទេដោយសារធ្វើឲ្យគាត់មិនធ្លាក់នរកហើយពីព្រោះវាមិនតាន់មានកម្មដែលជាការរារាំងណាហ្នឹងហើយបើសិនជាគាត់មានកម្មរារាំងធំជាងហ្នឹងក៏ទៅនរកដែរគាត់គ្រាន់តែជំទាស់តែគាត់មិនប្រមាទទេគាត់មិនបានជេរបចោបតិចផ្ដាសាព្រះសម្មាសម្ពុទ្ធទេក៏គ្រាន់តែជំទាស់ដោយគំនិតទេណាចឹងហើយបានយើងពិនិត្យមើលទៅលើឲ្យថាជានិយតមិច្ឆាទិដ្ឋិអត់ទេឲ្យទៅជាអរិយុពវាទការជេរប្រមាទព្រះអរិយៈក៏អត់ដែរគាត់គ្រាន់តែជំទាស់គំនិតតែប៉ុណ្ណាហ្នឹងហើយចឹងហើយបានជាវាមិនមានកម្មដែលត្រូវនាំឲ្យគាត់ទៅនរកតែចឹងទៅព្រះអង្គឃើញអនាគតវែងឆ្ងាយក៏ចេះតែឆ្លើយចឹងទៅក្រោយមកគាត់បានបួសក៏ដោយអាស្រ័យឧបនិស្ស័យក៏តាមស្ដាប់នឹងដែរណាមុននឹងចាប់ព្រះអង្គបានមួយមួយក៏តាមស្ដាប់ច្រើនណាបើមិនតាមស្ដាប់ទេគាត់បានយកអីយកទៅចាប់ចឹងចឹងមានអីមិនល្អចឹងមិនខ្ញុំឃើញដំណើរហ្នឹងខ្ញុំមិនដែលទៅថ្នាំងថ្នាក់អីជាមួយអ្នកតាមចាប់កំហុសខ្ញុំទេខ្ញុំដឹងតែគាត់តាមស្ដាប់ខ្ញុំហើយហ្នឹងហើយបើគាត់មិនតាមស្ដាប់ទេគាត់មិនដឹងថាខ្ញុំនិយាយថាម៉េចទេដូច្នេះវាពិតជានៅគៀកគ្នាមែនទែនមិននៅឆ្ងាយពីគ្នាទេអ្នកដែលនៅឆ្ងាយពីខ្ញុំគឺអ្នកមិនដែលស្ដាប់ខ្ញុំហ្មងអ្នកដែលស្ដាប់ខ្ញុំជ្រះថ្លាក្តីអ្នកស្ដាប់ខ្ញុំឲ្យតាមវេបហាក្តីសុទ្ធតែអ្នកនៅចិត្តខ្ញុំមានន័យថាខ្ញុំនៅក្នុងចិត្តរបស់គាត់រហូតឃើញទេនៅគៀកគ្នាមិនឆ្ងាយពីគ្នាទេនឹងមានឧបនិស្ស័យជាមួយគ្នាជាសត្រូវខ្លះជាមិត្តខ្លះធម្មតានឹងហើយចឹងសូរិយាអស់ស្ដង់គុតរលត់រស្មីបាក់សាបាក់សីដើមហើជជែកចចាចចូលតនំហ្នឹងហើយចឹងក៏សូមបញ្ចប់ការឡាយប៉ុណ្ណេះចុះជាធម្មទានពេលល្ងាចបាទនៅនេះខែនេះមិនងាយយប់ម៉ោង8ជិតកន្លះហើយនៅនេះនៅភ្លឺចឹងអានេះពលឺថ្ងៃណាចឹងជាសញ្ញាថាថ្ងៃច្រើនជាងយប់ហើយវានឹងក្តៅទៅក្តៅទៅអូស្ត្រាលីនេះកាលណាថ្ងៃតិចយប់ច្រើនតិចហើយថ្ងៃច្រើនយប់តិចក្តៅចឹងសូមនមស្ការលានិងជម្រាបលា